ជិះនំក្រែមអស់រយអត់ដល់អូយាយាក៏កត់ទៅលេបក្តៅឡាឡាឡាម៉ាក់ទីទីក្តៅដល់ទីម៉ាក់យ៉ាលិតជិះចេញដល់ទៅយកកំប៉ុងកែមួយមកចេះខ្យល់ចែនោះណែតោណោនឹងណែតោយ៉ាយួរនឹងថងពាក់ដែរកោះខាងជើងចាំមេបើយីរុយ